ចា3អ្នកម៉ែកូនមកលួចពោតគេ នេះចកាពោតល្វឹងល្វើយល្វឹងល្វើយហ្មងរាប់ហិកតាថាលេងឯងពោតនេះពោតបងស្រីបងបងថ្លៃឥឡូវល្មមញ៉ាំហើយមកកាច់យកទៅស្ងោរមកលេងឪពុកក្មេកឈឺនេះឥឡូវបងស្រីឲ្យមកកាច់ពោតយកទៅស្ងោរនេះពោតក្រហមហ៎ប៉ា ពោតក្រហម សិតតែសាច់នេះយកដើមគេគោស៊ីទៅចូលជ្រៅទៅចូលប៉ាខ្ញុំខ្ជិលចុះទៅណាខ្លាចលមាស់ នៅកាច់ពោតមក ល្មមស៊ីចូលទៅជ្រៅបានល្មមច្រើនបើយើងនៅខាងខាងវាស្បូរសាក់ស៊ីនេះណែអត់មានឃើញទេអ្នកនេះអ្នកកាច់ពោត